ពុទ្ធបរិស័ទបានធ្វើដំណើរបន្តតាមកម្មចម្ដើដោយសេចក្តីប្រុងប្រយ័ត្នក៏ចូលមកដល់ចង្កេះភ្នំវេភិរៈទីនេះជាបពលិគូហាជាលាអាងដែលមានដើមដីផ្លៃដុះនៅនឹងមាត់លាអាងកាលពីមុនជាទីគង់អាស្រ័យនៅនៃព្រះមហាកស្សបៈដ៏មានអាយុជាសាវកធំទី3ជាកពូលជាងភិក្ខុទាំងឡាយផ្នែកដែលទ្រទ្រង់នៅធុតង្គគុណទាំង13ទាំងព្រះសាស្តាក៏ព្រះអង្គស្ថាបនាជាកាយសក្ខីគឺថាអត់ពីព្រះអង្គទៅទុកដាក់ព្រះសាស្តាហ្នឹងឲ្យព្រះមហាកស្សបៈបានចាត់ចែងរៀបចំប្រមូលចងក្រងនៅពធនឹងព្រះវិន័យហើយទីនេះព្រះមហាកស្សបៈក៏ធ្លាប់គង់នៅហើយមានអាពាហ៍ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងនៅពោឈង្គៈទាំង7មានសតិសម្ពោឈង្គៈរហូតដល់សមាធិសម្ពោឈង្គៈអពេខាសម្ពោឈង្គៈអីអង្គធរជាគ្រឿងត្រាស់ដឹងហ្នឹងនឹងធ្វើឲ្យព្រះមហាកស្សបៈហ្នឹងបានជាចុះពីហ្នឹងទៅបានពួកទេវតាទាំងឡាយមានសកៈទេវរាជអីហ្នឹងគឺថាមកថ្វាយចង្ហាន់បណ្ឌបាទចំពោះព្រះអង្គដែលព្រះអង្គប្រົບនៅវគាថាហើយព្រះអង្គសម្ដែងធរណាគឺថាព្រះអង្គសម្ដែងទាំងពីរក្លិនកស្នាក្លិមច័ន្ទមានក្លិនក្អូបយ៉ាងណាសម្រាប់មនុស្សក្លិននោះវាមានប្រមាណតិចទេដល់តែក្លិនរបស់អ្នកមានសិលទាំងឡាយបានជាក្លិនក្អូបក្រៃលែងដោយសារទេវតាទេពធីតា500អង្គហ្នឹងចុះមកត្រៀមចង្ហាន់បណ្ឌបាទដើម្បីប្រគេនព្រះមហាកស្សបៈហើយចំណែកព្រះមហាកស្សបៈគិតថាយើងនឹងអនុគ្រោះបុគ្គលដែលទូរគុណអញ្ចឹងលោកចេញអំពីក្រុងទៅដើរទៅកាន់ជនបទហ្នឹងហើយបើអិនសួរថានាងទាំងឡាយមកពីណាថាមកអំពីប្រកេនចង្ហាន់ព្រះមហាកស្សបៈអញ្ចឹងនាងទាំងឡាយបានប្រកេនហើយឬថាអត់ទេលោកចាស់កស្សបៈដេញមកវិញចុះនាងទាំងឡាយទៅដោយអាការៈយ៉ាងណាថាទៅដោយសភាពជាទេវតាហ្នឹងបានសកទេវរាជគិតថានាងទាំងឡាយអត់ប្រាជ្ញានឹងប្រកេនចង្ហាន់ដល់លោកម្ចាស់កស្សបៈម្ដេចបានបានចុះមកជាមួយនឹងសជាតាសជាតាគឺព្រះនាងសជាតាណានឹងហើយនិមិត្តខ្លួនធ្វើជាតាចាស់និងយាយចាស់នៅនឹងទីដាច់សយ៉ាលមួយហើយក៏បាននិមិត្តខ្លួនចាស់រញីរញយខ្លួនឯងនឹងកំពុងតែធ្វើកិច្ចការរវៃអំបោះទៅយាយសជាតានោះកំពុងតែត្បាញអំបោះទៅព្រះមហាកស្សបៈនិមន្តទៅឃើញខ្ទមចាស់នឹងហើយឃើញមនុស្សចាស់ទាំងពីរអ្នកនឹងគិតថាក្នុងក្រុងរាជគ្រឹះនេះមនុស្សដែលក្រលំបាកជាងអ្នកទាំងពីរអ្នកនេះអត់មានទេចាស់ដល់ប៉ុណ្ណឹងហើយនៅតែធ្វើការទៀតអញ្ចឹងបានលោកមានបំណងដើម្បីនឹងអនុគ្រោះហើយក៏ទៅឈរនៅនឹងទៀបទ្វារហ្នឹងបើអិនធ្វើជាអត់ឃើញសួរយាយដូចណាមកឈរនៅមុខផ្ទះហើយថាអេតាឯងទៅមើលមើលទៅមើលឲ្យអូលោកតើប៉ុន្តែអង្គណាហ្នឹងធ្វើបាំងភ្នែកណាទៅមើលអូព្រះធិរៈជាធំយាយឯងមានចង្ហាន់ខ្លះទេយាយអាមានតើតាហើយក៏ទទួលបាតពីព្រះមហាកស្សបៈមកយាយសជាតានោះយកទៅដាក់សត្វតែអាហារទឹកហាតនិយៈភោជនិយៈជាច្រើនពេញបាទទាំងអស់ផងអោតមកក្លិននេះចង្ហាន់បណ្ឌបាទញាតញោមឲ្យផ្សាយពេញនគររាជគ្រឹះទាំងអស់ដោយអំណាចនៃរសជាអាហារទឹកបានព្រះមហាកស្សបៈពិចារណាមើលបរិះនេះមានសក្តិតូចទេប៉ុន្តែហេតុអីបានជាចង្ហាន់បណ្ឌបាទនឹងមានសក្តិធំម្លេះក៏បានជ្រាបដោយពញ្ញាថាជាសកទេវរាជបានពោលដាស់តឿនថាមហាបពិត្រនឹងមិនដឹងប្រមាណមិនដឹងប្រមាណក្នុងបុណ្យកុសលរបស់ខ្លួនទេមកលួចបុណ្យអ្នកក្រក្រោយក្រោយមហាបពិត្រក៏មកធ្វើអញ្ចឹងទៀតអានកទេវរាជនឹងថាលោកម្ចាស់មានធិរៈអញ្ចឹងក៏ត្រូវហើយប៉ុន្តែខ្ញុំព្រះអង្គនេះធ្វើបុណ្យទុកតាំងពីសម័យដែលពពុទ្ធមិនទាន់កើតឡើងឯណោះហើយចំណែកពួកសាវកសាវិកាធ្វើបុណ្យក្នុងពុទ្ធសាសនាមានចលរដ្ឋទេវបុត្រមហារដ្ឋទេវបុត្រអនេកវណ្ណទេវបុត្រទេវបុត្រទាំងអស់នឹងគ្រាន់តែចេញទៅខាងក្រៅនឹងពលឺគ្រប់សង្កត់ខ្ញុំព្រះអង្គខ្មាស់គេត្រូវរត់ចូលក្នុងវិមានវិញអ្នកដែលក្រស្មើនឹងខ្ញុំព្រះអង្គទៀតអត់មានទេអញ្ចឹងខ្ញុំព្រះអង្គថ្វាយនឹងបានប៉ុនអត់ថាបានប៉ុនបើការថ្វាយចង្ហាន់ដោយអកប្បកិរិយារបៀបនេះបានប៉ុនអញ្ចឹងប៉ុនគួរដល់ខ្ញុំដែរនៅលោកម្ចាស់ហើយក៏ហោះទៅឯអាកាសវិញទៅសរសើរថាអរណរទានដែលយើងបានកប់ទុកក្នុងព្រះមហាកស្សបៈដ៏មានអាយុគឺយើងបានកប់ទុកហើយដោយល្អជាទានមានផលច្រើនជាដើមអញ្ចឹងទៅហើយព្រះសម្មាសម្ពុទ្ធព្រះអង្គប្ររពនឹងឯងប្ររពរឿងការថ្វាយចង្ហាន់បណ្ឌបាទនឹងបានព្រះអង្គសម្ដែងពគាថា
កៈទេវរាជនឹងមកដោយក្លិនសិលរបស់បុត្រព្រះអង្គនឹងឯងគឺថាក្លិនកស្នាក្លិនច័ន្ទក្អូបមានប្រមាណតិចទេចំណែកក្លិនលោកអ្នកមានសិលទាំងឡាយក្លិននោះទៅក្រអូបលឹះលុបផ្សាយទៅទេវលោកនិងមនុស្សលោកបានយើងមកដល់កន្លែងនេះក៏គួរតែជាអ្នកស្រឡាញ់សិលទេណាញាតិញោមពុទ្ធបរិស័ទទាំងអស់កណាគ្រប់ព្រះអង្គទាំងព្រះសម្មាសម្ពុទ្ធក៏ធ្លាប់យាងមកគង់ប្រថាប់សម្ដែងនៅពោឆាងកសោតឬក៏ថាពោឆាងកបរិទ្ធនៅទីនេះដែរអញ្ចឹងយើងក្រាបថ្វាយបង្គំដោយសេចក្តីជ្រះថ្លាទេណាកាយវន្តនាកាយវន្តនាកាយវន្តនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈយេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបញ្ចមបញ្ញាចយេពុទ្ធាអហង្វន្តិមិសាភិតិយេចធម្មាអតីតាចយេចធម្មាអនាគតាបញ្ចមបញ្ញាចយេធម្មាសាពតិយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបញ្ចមបញ្ញាចយេសង្ឃាអហង្វន្តិមិសាពតិសូមអនុមោទនាសម្បីព្រះមហាកសបៈក៏បានជាព្រះធរៈធំជាអ្នករៀបចំពុទ្ធសាសនាក្នុងសម័យតមកយើងចាំឡើងទៅដល់សត្តពណៈគុហាយើងនឹងបានស្ដាប់ប្រវត្តិគុស្ដា